លោកកបាទ50ពិធីបញ្ចុះសពរបស់លោកយ៉ាកុបលោកយ៉ូសែបអបអពុកហើយសម្រក់ទឹកភ្នែកមើលមុខអពុកព្រមទាំងថើបលោកទៀតផងបន្ទាប់មកលោកយ៉ូសែបបញ្ជាឲ្យគ្រូពេទ្យដែលនៅបម្រើលោកអបសពឪពុកគ្រូពេទ្យក៏នាំគ្នាអបសពលោកអ៊ីស្រាអែលគេត្រូវចំណាយពេលទាំងអស់40ថ្ងៃដើម្បីធ្វើពិធីអបសពជនជាតិអេស៊ីបនាំគ្នាកាន់ទុកលោកយ៉ាកុបអស់រយៈពេល70ថ្ងៃលុះផុតកំណត់ពេលកាន់ទុកហើយលោកយ៉ូសែបមានប្រសាសន៍ទៅកាន់ក្រុមតន្ត្រីរបស់ព្រះចៅផារ៉ោនថាប្រសិនបើអស់លោកយល់អធ្យាស្រ័យដល់ខ្ញុំមែនសូមយកពាក្យខ្ញុំទៅទូលថ្វាយព្រះករុណាដូចតទៅនេះឪពុកទូលបង្គំបានសូមឲ្យទូលបង្គំស្បថថាពុកជិតស្លាប់ហើយកាលណាពុកស្លាប់កូនត្រូវបញ្ចុះសពពុកក្នុងភ្នោដែលពុកបានរៀបចំទុកនៅស្រុកកាណាន់ដូច្នេះទូលបង្គំសូមអនុញ្ញាតធ្វើដំណើរទៅបញ្ចុះសពឪពុកហើយទូលបង្គំវិលត្រឡប់មកវិញព្រះចៅផារ៉ោនមានរាជអង្ការតបមកវិញថាសូមលោកអញ្ជើញទៅបញ្ចុះសពឪពុករបស់លោកដោយបានស្បត់ជាមួយគាត់ចុះលោកយ៉ូសែបក៏ធ្វើដំណើរទៅបញ្ចុះសពឪពុកដោយមានក្រុមតន្ត្រីរបស់ព្រះចៅផារ៉ោនក្រុមព្រឹទ្ធាចារ្យនៃរាជវាំងនិងចាស់ទុំទាំងប៉ុន្មាននៅស្រុកអេស៊ីបហែហោមទៅជាមួយផងក្រុមគ្រួសាររបស់លោកយ៉ូសែបទាំងមូលបងប្អូននិងញាតិសន្តានឪពុករបស់លោកទាំងអស់បានរួមដំណើរទៅជាមួយដែរគឺទុកតែកូនចៅនិងវងជៀមវងគូឲ្យនៅតំបន់កូសែនមានរទេះមានទ័ពសេះធ្វើដំណើរទៅជាមួយលោកយ៉ូសែបដែរធ្វើឲ្យក្បួនដង្ហែសពនោះអធិកអធមក្រៃលែងលុះមកដល់កន្លែងមួយឈ្មោះថាថាត់ដែលនៅខាងនាយទុនលេយ៉រដាន់គេបានធ្វើពិធីបញ្ចុះសពយ៉ាងមហោឡារឹកបំផុតលោកយ៉ូសែបរំលឹកគុណឪពុកដោយកាន់ទុកអស់រយៈពេល7ថ្ងៃ
ជនជាតិកាណាន់ដែលរស់នៅស្រុកនោះឃើញមរណៈទុក្ខនៅអថាដូច្នេះក៏នាំគ្នាពោលថាជនជាតិអេស៊ីបកើតទុក្ខខ្លាំងណាស់ណូហេតុនេះហើយបានជាគេហៅកន្លែងដែលនៅខាងនាយទន្លេយ៉រដាននោះថាអេបែលមីសរ៉ែមកូនកូនរបស់លោកយ៉ាកុបនាំគ្នាធ្វើដំណើរនាំគ្នាធ្វើតាមបណ្ដាំរបស់ឪពុកគឺគេបានយកសពលោកទៅស្រុកកាណាន់រួចបញ្ចុះក្នុងគុហានៅចំការម៉ាកពេឡាជាចំការដែលលោកអាប់រ៉ាហាំបានទិញពីលោកអេប្រុនជាជនជាតិហេតសម្រាប់ធ្វើជាកន្លែងបញ្ចុះសពនៅចិត្តម៉ាមរ៉េក្រោយពីបានបញ្ចុះសពឪពុករួចហើយលោកយូសេបវិលត្រឡប់មកស្រុកអេស៊ីវិញជាមួយបងប្អូននិងអស់អ្នកដែលបានធ្វើដំណើរទៅបញ្ចុះសពលោកឪពុកលោកយូសេបលើកទឹកចិត្តបងបងកុំឲ្យបារម្ភកាលបងបងរបស់លោកយូសេបឃើញឪពុករបស់គេទទួលមរណភាពហើយគេនិយាយថាប្រហែលជាយូសេបស្អប់យើងព្រមទាំងសងសឹកនឹងអំពើអាក្រក់ដែលយើងបានប្រព្រឹត្តចំពោះគេហើយមើលទៅដូច្នេះបងប្អូនបានឲ្យគេជម្រាបលោកយូសេបដូចតទៅមុននឹងទទួលមរណភាពឪពុកយើងបានផ្ដាំថាចូលកូនកូនប្រាប់យូសេបថាកូនអើយចូលអត់ទោសឲ្យបងបងរបស់កូនចំពោះអំពើអាក្រក់និងអំពើបាបដែលគេបានប្រព្រឹត្តចំពោះកូនផងបងបងបានធ្វើតាមកូនបានធ្វើបាបកូនយ៉ាងខ្លាំងមែនតែឥឡូវនេះសូមកូនមេត្តាអត់ទោសឲ្យគេជាអ្នកបម្រើរបស់ព្រះជាម្ចាស់ដែលពុកគ្រប់នោះផងទៅលោកយូសេបឮដូច្នេះលោកក៏យំបងបងរបស់លោកនាំគ្នាមកជួបលោកផ្ទាល់ពួកគេក្រាបនៅទៀបជើងលោកហើយពោលថាជើងខ្ញុំសុខចិត្តធ្វើជាទាសករបស់លោកប្អូនលោកយូសេបមានប្រសាសន៍ទៅពួកគេថាសូមកុំព្រួយបារម្ភអ្វីឡើយប្អូនមិនវិនិច្ឆ័យជំនួសព្រះជាម្ចាស់ទេបងបងបានខុបខិតគ្នាធ្វើបាបខ្ញុំតែព្រះជាម្ចាស់បានធ្វើឲ្យការនោះប្រែទៅជាល្អដូច្នេះយើងឃើញសពថ្ងៃនេះស្រាប់គឺព្រះអង្គបានសង្គ្រោះជីវិតប្រជាជនមួយដ៏ធំឥឡូវនេះសូមបងបងកុំព្រួយបារម្ភអ្វីខ្ញុំនឹងជួយទំនុកបម្រុងបងបងនិងកូនចៅរបស់បងបងលោកយូសេបបានលើកទឹកចិត្តបងបងដោយនិយាយជាមួយគេយ៉ាងស្និទ្ធស្នាលប
លោកយ៉ូសែបនិងក្រុមគ្រួសាររបស់លោកយ៉ូសែបទទួលមរណភាពលោកយ៉ូសែបនិងក្រុមគ្រួសារឪពុករបស់លោកបានរស់នៅក្នុងស្រុកអេស៊ីបលោករស់បាន110ឆ្នាំលោកយ៉ូសែបបានឃើញកូនចៅរបស់អេប្រាអ៊ីមរហូតដល់ទៅ3ដំណរហើយលោកក៏បានឃើញកូនរបស់ម៉ាគីជាកូនរបស់ម៉ាណាសេដែលលោកបាន3ដាក់លើផ្លូវផងដែរលោកយ៉ូសែបមានប្រសាសន៍ទៅបងបងរបស់លោកថាខ្ញុំជិតស្លាប់ហើយក៏ប៉ុន្តែព្រះជាម្ចាស់នឹងយាងមកជួយអ្នករាល់គ្នាពុំខានហើយព្រះអង្គនឹងនាំនឹងអ្នករាល់គ្នាចាកចេញពីស្រុកនេះត្រឡប់ទៅកាន់ទឹកដីដែលព្រះអង្គសន្យាថានឹងប្រទានឲ្យលោកអាប្រាហាំលោកអ៊ីសាក់និងលោកយ៉ាកុបបន្ទាប់មកលោកយ៉ូសែបឲ្យកូនចៅលោកអ៊ីស្រាអែលស្បថានៅពេលព្រះជាម្ចាស់យាងមកជួយអ្នករាល់គ្នាអ្នករាល់គ្នាត្រូវយកធាតុរបស់ខ្ញុំពីទីនេះទៅជាមួយផងលោកយ៉ូសែបក៏ទទួលមរណភាពក្នុងជនមាយុ110ឆ្នាំគេបានអបសពលោកហើយដាក់ក្នុងក្តារមឈូសមួយនៅស្រុកអេស៊ីប